ប្រិយមិត្តទស្សនិកជនជាទីមេត្រីនៅក្នុងពេលបច្ចុប្បន្ននេះបញ្ហាភ្លៀងខុសរដូវក្តៅខុសពេលវេលាភ្លៀងមុនឬមានឬភ្លៀងក្រោយរដូវកាលបញ្ហាចំនួនតែងតែកើតមាននៅតាមបណ្ដាប្រទេសជាច្រើននៅក្នុងពិភពលោក បាទតាមអ្នកជំនាញផ្នែកបរិស្ថានបានដឹងថាការដែលភ្លៀងមិនទៀងទាត់អាកាសធាតុប្រែប្រួលនេះគឺដោយសារតែបញ្ហាកត្តាប្រែប្រួលអាកាសធាតុដើម្បីជួយច្បាស់ថាតើបញ្ហានៃការប្រែប្រួលអាកាសធាតុនេះវាបង្កឡើងដោយសារបញ្ហាអ្វីនោះសូមប្រិយមិត្តតាមដានទស្សនានៅកិច្ចសម្ភាសរវាងខ្ញុំបាទជាមួយនឹងបណ្ឌិតសៀកសុផាតអ្នកជំនាញផ្នែកបរិស្ថានដែលបានបញ្ចប់ការសិក្សាពីវិទ្យាស្ថានបច្ចេកវិទ្យាអាស៊ានឬហៅកាត់ថា AIT បាទសូមតាមដានទស្សនាដោយតទៅបាទជំរាបសួរលោកដិតបាទបាទសូមជំរាបសួរលោកដិតអឺអ្វីទៅជាការប្រែប្រួលអាកាសធាតុបាទបាទជាបឋមសូមអរគុណទូរទស្សន៍បាយ័នដែលបានអនុញ្ញាតឲ្យខ្ញុំបាទចូលរួមពិភាក្សានៅកម្មវិធីប្រែប្រួលអាកាសធាតុថ្ងៃនេះអញ្ចឹងគឺជានិយាយភាសាងាយស្ដាប់ថាការប្រែប្រួលអាកាសធាតុគឺជាការ ផ្លាស់ប្ដូររបបធាតុអាកាសជាប្រចាំអញ្ចឹងគឺនៅក្នុងនឹងគេនិយាយថាការនិយាយការប្រែប្រួលអាកាសធាតុក្នុងរយៈពេលជាប្រចាំគឺ30ឆ្នាំទៅរាប់សិបទសវត្សរ៍តែបែបបានកំណត់នេះតាមមានន័យថា30ឆ្នាំប្រែប្រួលម្ដងឬមួយយ៉ាងម៉េចលោកដិត នៅក្នុងការងារនិយាយការប្រែប្រួលអាកាសធាតុគឺកម្រិតនៅក្នុងរយៈពេលនៃចំនួនមួយអាស្របលាស់អញ្ចឹងគឺនៅក្នុងហ្នឹងគឺការងារនិយាយស្ដាប់គឺយើងអាចបញ្យលពាក្យនៃពាក្យអាកាសធាតុនៅធាតុអាកាសអញ្ចឹងគឺក្នុងការងារនិយាយពីអាកាសធាតុគឺក្នុងកម្រិតរយៈពេល30ឆ្នាំឡើងទៅការងារនិយាយពីធាតុអាកាសគឺការប្រែប្រួល នៃថាសីតុណ្ហភាពក៏ដូចជារបបទឹកភ្លៀងដូចជារបបខ្យល់ក្នុងប្រចាំថ្ងៃអញ្ចឹងគឺនៅក្នុងតាមនិយមនៃរបស់សន្ទានក្រមការប្រែប្រួលអាកាសធាតុថ្មីៗហ្នឹងគឺបានលើកឡើងគឺជាការប្រែប្រួល នោះបន្តកើតឡើងរយៈពេលវែងជាច្រើនទសវត្សរ៍គឺយូរជាងនោះអញ្ចឹងគឺនៅក្នុងនិយមន័យមួយទៀតរបស់គណៈកម្មការអន្តរដ្ឋាភិបាលស្ដីពីអាកាសធាតុគេហៅថា IPCC ហ្នឹងគឺការប្រែប្រួលអាកាសធាតុជាប់ទាក់ទងផ្ទាល់ឬក៏ដោយប្រយោលទៅនឹងសកម្មភាពមនុស្សដែលធ្វើឲ្យផ្លាស់ប្ដូរសមាសភាពបរិយាកាសពិភពលោកនិងការបន្ថែមឬការប្រែប្រួលអាកាសធាតុដោយសារធម្មជាតិ ដែលសង្កេតឃើញក្នុងរយៈពេលប្រហែលគ្នាបាទអញ្ចឹងគឺយើងឃើញថាធម្មតាបើនៅប្រទេសកម្ពុជាយើងមានសីតុណ្ហភាពថាដោយសើមណាបាទហើយភ្លៀងមានទៀងទាត់អញ្ចឹងគឺនៅពេលណាដែលភ្លៀងមិនទៀងទាត់តែមានសីតុណ្ហភាពវាកើនក្តៅខុសពីណាគឺនឹងជា កត្តាដែលបង្ហាញឃើញថាអាកាសធាតុយើងកំពុងតែប្រែប្រួលអាកាសធាតុប្រែប្រួលបាទអឺអាកាសធាតុប្រែប្រួលនេះបញ្ហានេះកើតមានសម្រាប់តែប្រទេសក្រីក្ររឺមួយកើតមានទូទាំងពិភពលោកគ្រប់បណ្ដាប្រទេសតែម្ដងវិញនិយាយរួមទៅគឺការប្រែប្រួលអាកាសធាតុមិនប្រកាន់ថាប្រទេសក្រីក្ររឺក៏ប្រកាន់ប្រទេសអភិវឌ្ឍន៍ទេអញ្ចឹងគឺការប្រែប្រួលអាកាសធាតុគឺជាលក្ខណៈនិយាយថាជាសកល មានថាប្រទេសមួយអាចធ្វើប្រែប្រួលគឺរឿងអាចជាសកលអញ្ចឹងគឺខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងមិនប្រកាន់ប្រទេសអ្នកមានប្រទេសក្រីក្រទេអញ្ចឹងគឺរាល់ថ្ងៃក្នុងសតវត្សទី21នេះចាប់ឆ្នាំ 2000 មកយើងឃើញពិភពលោកមិនថានៅថាស្រុកខ្មែរយើងមិនថានៅប្រទេសក្នុងតំបន់ឬក៏ប្រទេសនៅពិភពលោកយើងឃើញមាន ផលលំបាកជាច្រើនដែលកើតឡើងអញ្ចឹងគឺនៅក្នុងបើសិនយើងនិយាយទាក់ទងទៅនឹងគេថាការមិនស្មរឬការទប់ស្កាត់នោះវាប្រទេសក្រីក្រយើងងាយទទួលរងគ្រោះជាងគេទាក់ព័ន្ធទៅនឹងការប្រែប្រួលអាកាសធាតុហ្នឹងហើយបើប្រទេសគេមានទេអភិវឌ្ឍន៍ហ្នឹងគេមានគេថាសម្ភារៈគេមានឧបករណ៍ច្រើនច្រើនដើម្បីជួយមិនស្មរឬជួយកាត់បន្ថយបាន
បាទប៉ិនកតាអ្វីដែលបង្កឲ្យមានការប្រែប្រួលអាកាសធាតុនេះតាមលោកបណ្ឌិតដែលបានស្រាវជ្រាវកន្លងមកហ្នឹងជាលក្ខណៈជារួមនិយាយលក្ខណៈជាសកលគឺការប្រែប្រួលអាកាសធាតុយើងបែកចែងជាកថាកតាដែលបង្កហ្នឹងគឺចេញជាពីរមួយហៅកថាធម្មជាតិកថាធម្មជាតិហ្នឹងគឺពាក់ព័ន្ធទៅនឹងកថាការផ្លាស់ប្ដូរនៅកម្រិតសុខភាពប្រតិទិន ការផ្លាស់ប្ដូរនៅកន្លងដារ៉ាវិធីនៃភពផែនដីតែដើរហ្នឹងមួយទៀតគឺតាក់ទងទៅនឹងការបន្ទុករំភ្លើងបំណាក់សុទ្ធឬក៏រជួយផែនដីនឹងការប្រែប្រួលកម្រិតការប្រែប្រួលកម្រិតឧស្ម័នយ៉ាងចោលហើយកត្តាទី2គឺថាកត្តាមនុស្សបាទមនុស្សគឺតាក់ទងនឹងការកើនឡើងនៃការប្រើប្រាស់នៅឧស្ម័ននៅអ៊ីនធឺណិតហ្វូស៊ីល ផូស៊ីលមកយ៉ាងផូស៊ីលឥន្ធនៈផូស៊ីលមួយទៀតគឺទៀតចំណត់យល់ទេអាឥន្ធនៈផូស៊ីលដូចជាយើងអធិប្រើសាំងឡានម៉ូតូអីផ្សេងផ្សេងហៅថាឥន្ធនៈផូស៊ីលយ៉ាងម៉េចយើងដុតឥន្ធនៈដើម្បីយកមកបង្កើតប្រើកើតភ្លើងអគ្គិសនីជាដើមហ្នឹងណាហើយហ្នឹងគឺមានន័យថាយើងប្រើប្រាស់រថយន្តដែលចាក់សាំងក្តីចាក់សុទ្ធក្តីបាទហ្នឹងគឺជា នៅថាដុតការដុតប្រេងតនៈផូស៊ីលហើយមួយទៀតគឺការពេលចេញផ្សែងមកវាបង្កមានផលប៉ះពាល់ចេញផ្សែងមកគឺក្នុងដឹងដឹងកាលណាយើងដុតប្រេងអុកស៊ីតវាមានចេញមកវិញគឺគេថាអូស្មានកាបូនិកសេសៅដឺហ្នឹងគឺជាសមាសធាតុមួយរបស់ថាអូស្មានផ្ទះកញ្ចក់ដែលមានឥទ្ធិពលដល់ការប្រែប្រួលអាកាសធាតុហ្នឹងហើយមួយទៀតគឺនៅក្នុងកត្តាដែលបង្កឡើងមនុស្សគឺ ការសឹករិលឬក៏ការបាត់បង់ព្រៃឈើក៏ជាផ្នែកមួយនៃបណ្ដាលឲ្យការប្រែប្រួលអាកាសធាតុព្រោះនេះជាកត្តាមនុស្សនៅក្នុងបានជំរាបជួងខាងដើមនេះបាទកត្តាមនុស្សហ្នឹងដោយសារតម្រូវការនៃការប្រើប្រាស់ចាំបាច់ប្រចាំថ្ងៃឧទាហរណ៍ការពីសម័យបុរាណយើងជិះទៅសេះមិនមានបំភាយឧស្ម័ន ពលទេมันមានបំភេអូស្មានកាបូនិកចូលទៅក្នុងសត្វបរិយាកាសទេប៉ុន្តែជិះសេះហ្នឹងបើជិះពីខ្មែរយើងទៅដល់អាមេរិកមិនដឹងថាឆ្នាំណាបានទៅដល់ទេអញ្ចឹងដើម្បីបំពេញសេចក្តីត្រូវការរបស់មនុស្សមនុស្សចេះតែរិះរោវិធីនៅក្នុងការបង្កើតសម្ភារៈផ្សេងៗដើម្បីបំពេញនៅសេចក្តីត្រូវការរបស់មនុស្សអញ្ចឹងមនុស្សបង្កផលប៉ះពាល់មួយសម្រាប់បរិយាកាសនិងបរិស្ថានចុះកត្តាធម្មជាតិហ្នឹងនរណាគេទៅបង្កបញ្ហាបានជាធម្មជាតិ បង្កឲ្យមានផលប៉ះពាល់ដល់ការប្រែប្រួលអាកាសធាតុដែរលោកមន្តបាទតើតោងកថាធម្មជាតិដូចខ្ញុំបានជម្រាបជូនហ្នឹងគឺថាការផ្លាស់ប្ដូរនៅកម្មរស្មីព្រះអាទិត្យដែលចាំងមកផែនដីហ្នឹងអាហ្នឹងគឺលក្ខណៈធម្មជាតិឬមួយយ៉ាងម៉េចគឺកថាធម្មជាតិយើងមនុស្សយើងពុំមានកថាអន្តរអំពើឬមានសកម្មភាពទៅនឹងបានទេដូចជាតេតតងទៅនឹងការផ្លាស់ប្ដូរ កន្លងតារាវិថីរបស់ផែនដីជាដើមក៏ជាផ្នែកមួយដែលបន្ទុះព្រំភ្លើងជាដើមហ្នឹងជួយផែនដីហ្នឹងមិនមែនជាសកម្មភាពដែលមនុស្សយើងអ្នកមានអន្តរាគមន៍ទៅលើបាននេះគឺថាធម្មជាតិត្រូវតែកើតឡើងបាទត្រូវតែកើតឡើងដោយយើងឃើញមានអីគេជួយដីនៅនេប៉ាល់ថ្មីថ្មីស៊ូណាមីនៅជប៉ុននៅទ្វីបអាស៊ីមួយចំនួនដែលជាហ្នឹងក៏ជាកត្តាមួយបង្កើតការប្រែប្រួលអាកាសធាតុដែរ បាទអញ្ចឹងបាទតពុធម្មជាតិក្រមហន្តរាយដែលកើតឡើងពីធម្មជាតិមានជួយដីបន្ទុកភ្នំភ្លើងនិងការប្រែប្រួលរបស់ប្រព័ន្ធផ្កាយបាទប្រព័ន្ធចក្រវាលហើយនឹងការប្រើប្រាស់តម្រូវការចាំបាច់របស់មនុស្សបង្កឲ្យមានការប្រែប្រួលអាកាសធាតុអញ្ចឹងជារួមមកលោកបណ្ឌិតបាទបាទខ្ញុំមានកត្តា២និង លោកបណ្ឌិតលើកឡើងពីខាងដើមថាប្រទេសក្រីក្រក្តីប្រទេសអភិវឌ្ឍក្តីគឺតែងតែទទួលរងឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុនេះដូចគ្នាប៉ុន្តែប្រទេសក្រីក្របើកកឹកពីចំនួននៃការប្រើប្រាស់រថយន្តក្តីយន្តហោះក្តីបាទម៉ូតូក្តីហ្នឹងគឺតិចជាងបណ្ដាប្រទេសដែលមានការអភិវឌ្ឍនៅក្នុងនេះហ្នឹងថាតើមួយណារងគ្រោះខ្លាំងជាងគេលោកបណ្ឌិតបាទយើងដឹងថាការប្រែប្រួលអាកាសធាតុយើងថា បរិយាកាសគឺគឺខ្ញុំព្រមដែរទេអញ្ចឹងវាព្រមដែរទេបាទអញ្ចឹងគឺដោយតែប្រទេសអ្នកមានប្រទេសអភិវឌ្ឍហ្នឹងគាត់ប្រើឧបករណ៍ដែលសម្រាប់ដុតនៅប្រេងឥន្ធនៈហ្នឹងច្រើនហ្នឹងមិនមែនថាគាត់ហ្នឹងទទួលនៅការប្រែប្រួលអាកាសធាតុច្រើនជាងប្រទេសហ្នឹងទេអញ្ចឹងគឺអស់ហ្នឹងគឺជាកត្តារួមរួមថាកាលណាយើងប្រើប្រាស់ឧស្ម័នប្រើប្រាស់ប្រេងឥន្ធនៈ ច្រើនទៅដើម្បីមានបម្រើនៅវិស័យដឹកជញ្ជូនវិស័យឧស្សាហកម្មផ្សេងៗអញ្ចឹងវា
บัญชีนิวอุสมานกาบันเด็กจากอุสมานกาบันเด็กยังคือเรียนเรียนไปมาทุเตียงบ่าโนเตียงปิดพบโลกได้เข้าท่าอุสมานเตียงจ่อแล้วนะจ่อลางตัวเลยทั้งยังคือនៅពេលដែលហៅថាព្រះអាទិត្យចាំងចូលមកចូលមកបានប៉ុន្តែដល់ពេលនៅមួយចំនួននេះយើងដឹងថាព្រះអាទិត្យចាំងចូលមកផែនដីយកផែនដីត្រូវតែបញ្ចេញថា emit ទៅវិញបញ្ចេញទៅវិញអញ្ចឹងគឺដោយសារមានសទ្ធនេះអូស្មានផ្ទះកញ្ចក់ច្រើនធ្វើឲ្យកម្ដៅនឹងមិនអាចចេញទៅបរិយាកាសបានយើងនៅគប់នឹងផែនដីហ្នឹងគប់នឹងផែនដីហ្នឹងអញ្ចឹងយើងតើណាគប់ទៅផែនដីធ្វើឲ្យកម្ដៅផែនដីនឹងកើនឡើងគេនិយាយថាកម្ដៅផែនដីកើនឡើងហ្នឹងគឺធ្វើឲ្យអីហៅថារលាយទឹកកកនឹងនំអំពូលអីផ្សេងផ្សេងកាលណាកម្ដៅវាប្រែប្រួលធ្វើឲ្យជីវិតផ្សេងផ្សេងផ្សេងប៉ះពាល់ដល់ជីវៈចម្រុះដល់ការរស់នៅយើងឃើញហ្នឹងនៅថ្មីថ្មីនៅប្រទេសអឺរ៉ុបដែលថាកម្រិតកម្ដៅខ្ពស់ធ្វើឲ្យចាស់ចាស់គាត់ទទួលគាត់ថាប៉ះពាល់សុខភាពស្លាប់អីចឹងបាត់បង់ជីវិតជាតិជាដើមនៅលាផ្សេងផ្សេងយើងឃើញនៅក្នុងរយៈពេលថ្មីថ្មីនេះអាហ្នឹងគឺបាត់ពលនៃការប្រែប្រួលអាកាសធាតុបាទបើតាមរយៈការស្រាវជ្រាវរបស់លោកដិតផ្ទាល់នៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះការប្រែប្រួលអាកាសធាតុហ្នឹងបង្កមហន្តរាយអ្វីខ្លះសម្រាប់ពិភពលោកយើងនេះបាទលោកដិតមានប្រសាសន៍ខែដើមមុននេះត្រួសត្រាសហើយបាទគឺកត្តាសំខាន់ដែលយើងឃើញការប្រែប្រួលនេះគឺទីមួយគឺការថាមានទឹកចំនួនច្រើនទឹកចំនួនបាទមានទឹកចំនួនហើយយើងមានគេថាខ្យល់ព្យុះបាទហើយតកតងទៅនឹងសេដ្ឋកិច្ចភាពការឡើងជាដើមនោះគឺជាចំណុចដែលក្តៅក្តៅហើយនឹងដូចជាថ្មីថ្មីនេះនៅសន្និសិទអន្តរដ្ឋាភិបាលណានៅណាកប់កាប់ទាំង21នៅប៉ារីសហ្នឹងគឺបានចុះកុងត្រាជាមួយប្រទេសជា190តែជាក្របខ័ណ្ឌរបស់អង្គការទៀតហ្នឹងដើម្បីជួយទប់ស្កាត់នៅការប្រែប្រួលអាកាសធាតុនេះបាទពាក់ព័ន្ធទៅនឹងការប្រែប្រួលអាកាសធាតុនេះលោកដិតមានប្រសាសន៍ពីខាងដើមមកនេះថាវាកើតឡើងស្ទើរពេញពិភពលោកទៅហើយស្ទើរគ្រប់ប្រទេសទាំងអស់ហើយអញ្ចឹងបើនិយាយអំពីការទទួលខុសត្រូវថាតើប្រទេសដែលអភិវឌ្ឍគួរទទួលខុសត្រូវធំជាងគេឬមួយបន្ទុកហ្នឹងគួរតែប្រទេសដែលទើបតែងើបពីការសង្គ្រាមរ៉ាំរ៉ៃទើបតែងើបផុតពីភាពក្រីក្រហ្នឹងទទួលខុសត្រូវធំជាងគេដែរបាទយើងនៅយន្តការថ្មីថ្មីហ្នឹងគឺតាមរយៈការប្រជុំហ្នឹងគឺប្រទេសអ្នកមានហ្នឹងគឺចាំបាច់មានកាតព្វកិច្ចក៏ប្រជានៅវិញជួយផ្ដល់នៅហៅថាប្រាក់ជំនួយដើម្បីមកដល់ប្រទេសក្រីក្រដើម្បីជួយកាត់បន្ថយក៏ដូចជួយបន្សំហ្នឹងគឺជាកាតព្វកិច្ចក្នុងកម្រិតហៅថាពិភពលោកហ្នឹងប៉ុន្តែនៅថ្មីថ្មីនេះគឺមានយន្តការមួយហៅយន្តការ Red Book មានការកាត់បន្ថយការបញ្ចេញស្មានតែកញ្ចក់ពីការបាត់បង់ព្រៃឈើនិងរិចរិលព្រៃឈើហ្នឹងអញ្ចឹងគឺប្រទេសនីមួយៗហ្នឹងកំពុងតែចរចាគ្នាតើអមថាប្រទេសដែលអ្នកក្រឬក៏ប្រទេសដែលកំពុងអភិវឌ្ឍហ្នឹងការពារព្រៃឈើដើម្បីការពារស្តុកនៅកាបូនហ្នឹងឥឡូវកំពុងតែចរចាគ្នាយើងអត់ទាន់បានហៅថាសម្រេចតើឲ្យមួយតោននៃកាបូនប្រហែលដុល្លារមួយដុល្លារទេប៉ុន្តែនៅថ្ងៃនេះមានមូលនិធិដូចជាបេលហ្គេតជាដើមគឺជួយទៅគឺផ្ដល់គេហៅថា voluntary carbon market ណាទីផ្សារ carbon ដោយស្ម័គ្រចិត្តហ្នឹងឲ្យដូចជានៅស្រុកខ្មែរយើងនៅគេថាតំបន់ដែនជម្រកសត្វព្រៃនៅកៅសមាខេត្តមណ្ឌលគិរីនេះថ្មីហ្នឹងគឺនេះអញ្ចឹងគឺកតាបកិច្ចក្នុងការប្រែប្រួលធាតហ្នឹងគឺប្រទេសណាដែលមានឧស្សាហកម្មធំធំដែលបញ្ចេញនៅអូស្មានកាមនិចជាពិសេសគឺអូស្មានទេកញ្ចក់ហ្នឹងគឺមានកតាបកិច្ចផ្ដល់មូលនិធិឲ្យប្រទេសក្រហើយអញ្ចឹងប្រទេសក្រីក្រនិងប្រទេសដែលកំពុងអភិវឌ្ឍហ្នឹងដូចជាប្រទេសកម្ពុជាជាដើមហ្នឹងក៏យើងនឹងទទួលបានមូលនិធិហ្នឹងដើម្បីមកខោថាការពារឬក៏មានយន្តការកាត់បន្ថយនៃការគ្រប់គ្រងនៃវិស័យឧស្សាហកម្មនៃវិស័យដឹកជញ្ជូនផ្សេងៗដែលជាផ្នែកមួយជួយបញ្ចេញនៅស្មានកាមនិចទេនៅក្នុងនៃហ្នឹងវាស្មារតីគ្នាដែរទេលោកបណ្ឌិតបើសិនជាប្រទេសអ្នកមាន
ประเทศเดนมาร์กอุตสาหกรรมริจมรานเชนเลือนโดยเชียร์อเมริกได้โดยเชียร์บารังก็ได้โดยเชียร์มันดาประเทศเซนเซนโดยจันก็ได้กำปองแต่นอมคณีคำผลัดดามใบกาอภิวัตเสด็จกระจายบกเกย์ฮาวยกทวิกาดัดติดตัวนั้นแต่เอาประเทศได้ตื่นได้กำปองอภิวัตนั้นช่วยกาเปียปาร์ธานถ้าตาวีเวสซัมเปียคณีได้ที่ลงเด็ดบ่ยังท่านักวิญญาณยัยเต๋อวัวขนมประเทศหนึ่งมวยหนึ่งมวยคือกัดอันปีกระทาการริจมรานอันปีกระทาอาภิวัตประเทศบาเก็งเก็งดังแต่ริจมรานริจมรานคือบาให้เอาประเทศอาภิวัตกับปล่อยอาภิวัตนั้นช่วยกาปีตะวันจังให้บางยังมีองค์การจิตได้มีโยนกาอันตรายจิตได้ประชุมยังหอฉน้ำนั่นคือนำไปเธอไม่เอาประเทศในนั้นมีนั้นมาเอาติดเชคเนี้ยนำไปด่าโกลกาเราเรียนขลุ่นนั่นคือจีกาสมรภูมิบอกกับรัฐอันตรายจิตจังยังเคยทำไมนี่คือมาริกอดบานดอกระดับขลุ่นเชนปีสถิติยานะสถิติยาคาธาเดอการประเทศในติกรองปารีสนะแต่เราเมียนการปฏิกรรมปีปีพอเราบอกก่อนก็แล้วก็ทางไอ้กึศโจมหัวหินนั่นนั่นคือจีอันนี้คือการทางยนต์การอันตรายจีก็คือทอมล้าที่ปฏิทินมวยก็ถามประชันจีดะมันตกก่อนไอ้ผมเปียโนบกอมันแทนที่ทำไอ้กัดมันทอยในการประปรวกาเทียบที่กัดมันทอยการเป็นจริงในสมานแต่กันจอดนั่นก็เธอมันแทนมูลที่ลอยเดียดยังคล้ายกับตัวจองมันไทม์นี่มันได้ดำเนินโยนการอันตรายเชื่อที่ช่วยอยู่มรุนเดิมเชื่อใช่คือประเทศไหนเนี่ยปราบปรามเราตะพอลังคือยังอาจจะทำเพื่อการต่อว่าหรือการเพื่อมาเตะไอ้สิ่งเสียอย่างนี้เชื่อกำหนดมวยดำไปการทำจุ่มรุนหรือก็เอาไอ้ขังรถทาบานในประเทศเนี่ยอุตสาหกรรมนะกึศกู้พิจารณาบานทางคลาจับบาสันยังเก็บมันกัดปัญหาบมโผล่ปลายท่านในแต่เมียนได้หรือไม่ยังไงจับบาสันยังมันกัดนั่งเวลาท่าเวียนหนึ่งบมโผล่แล้วมันแต่นอเปียเลยเคเมียนคาพอลปาปอลนะการแปรปรวนปลายตัวการเทียนเมียนท่าประเทศคาตาไกรกรอนในประเทศก่อนนั่งก็ปาปอลด้วยบริจดาวเมียนชอบสู้กาตรินาเอฟซีเอ็นอะไรก็นี่นั่งแต่ทัวร์นั่งก็กอดเคยอย่างปีนี้หายฉันคือเนี่ยมันเชื่อซะได้ในยุทธาการปลายปลูกกับเทียกาลังกับดาวแผ่นใดจะดาวคือสติเนี่ยในขนมประเทศเนี่ยมีหนึ่งไงเนี่ยนี่เนี่ยเราเคยไอ้นี่คือมือเคยอย่างปีวิบัติหรือก็การพออย่างทุ่มตลอดพบปันใดในการขังหมกนี่แล้วปีลายเสตตอนเพียบลังกับดาวแผ่นใดโดยทำไมนึกตามในสัตว์บอดที่มาเผยมวยเยอะเนี่ยในขนมคาถาสันตัวในการทุกการเชียร์กอนไอ้ลางปีมวยชดเตมวยชดมวยรอดอปีชดผมบุญนั่งน้องกะในทางกำลังเก็บเชียร์กอมันชุ่มเมียนไอ้เงยโยชินนั้นถล่มดัดมวยชดมวยดอปีชดผมบุญนั่งใส่อันนั้นคือมวยคือเซตอนเพียบจีเซลชูเดอะเกรซีนั่นคือลางมาลางจังคือทางบนลางเธอเอาไอ้กำลังในนิวโอลตึกสมมตินั่นคือลางไหนจังเธอไอ้ปฏิได้เนื้อดมบอลหมดสมมติจะอเมริกาทุนไอ้นั่นก็เล็กได้ที่กรองนิวยอร์กที่กรองไอ้เซมเซย์นั่นไอ้เจ็บแท้คือเนื้อโดยเฉพาะเนื้อบอกได้โดยเฉพาะเนื้อปฏิก็ท่าโฮลองจะดาวมั้งคือก่อนหัวไงประเทศก่อนบริษัทเกิดปีนี้วอลเตอร์สมุทรก็เนื้อกรามเตอร์สมุทรหายใจบวนปรามัยต่ออย่างเช่นคือนั่งลังติดคือทัวร์ประเทศมูจิโน่ที่ประเทศพวกไอ้บอสโดยเฉพาะระดับแดงลิกมูจิโน่ทุ่มเตะตรงได้แคดเนอร์จอดมอนชเน่ตัวอย่างขมายเยอะก็มีจมูกอยู่โน่โดยก่อกองแคดเซนุแคดกระโปรงจะดาวนั่งบาสันจีตะเกาะนโปลระลีการคลังบ้านการคลังจะจำกราดขนมเนียมจีเนจจำเนียนทั้งตาลูกบันเดนเมียนจีดัมนาสราอย่าไว้เตดัมใบกัดบันทอยในปัญหาดาวซากตาในกาปลายปลวกกาสเตียนนี่จึงคือนขนมกากัดบันทอยกาปลายพอปลายปลวกกาสเตียนคือเมียนปีจมูกกระทาสกามเพียบเหมือนซ้อมบ่าเมื่อที่เรือสกามเพียบกากัดบันทอยบ่าบันทอยฉันคือในขนมประเทศได้อาบิวอดโดยประเทศได้อุตสาหกรรมนั่นคือปลาวิธีการกัดบันทอยกัดบันทอยคือเตี่ยโตหนึ่งทุกอย่างไม่กัดบันทอยการเป็นจริงอุสมันการเป็นจริงการบันทอยการบัดบองไปเชิญนี่กัดบันทอยการปลาปลา
ម៉ាស៊ីនភ្លើងដើម្បីប្រើប្រាស់នៅទូទាំងប្រទេសឥឡូវនេះយើងគួរតែងាកទៅប្រើវិរិយអគ្គិសនីវិញអញ្ចឹងលោកដឹកបាទហើយក្រៅពីវិរិយអគ្គិសនីយើងអាចប្រើថាមពលនុយក្លេអ៊ែរសន្តិភាពបាទនឹងមិនប៉ះពាល់ទៅដល់សុខភាពមនុស្សទេបាទនុយក្លេអ៊ែរសន្តិភាពបាទសូឡាបាទថាមពលពន្លឺព្រះអាទិត្យថាមពលខ្យល់បាទហើយមួយទៀតបញ្ហានៃការប្រើប្រាស់អាកាសធាតុនេះយើងមិនអាច ប្រើកម្លាំងមនុស្សឬមួយបច្ចេកវិទ្យាណាមួយទៅទប់ស្កាត់បានទេអញ្ចឹងមនុស្សត្រូវតែរត់ឲ្យទាន់ទៅនឹងការប្រែប្រួលអាកាសធាតុនេះបើសិនជាគិតថាត្រូវរកវិធីទៅវិញការពារសុខភាពខ្លួនឯងពីការឡើងកម្ដៅបើសិនជាចំនួនត្រូវធ្វើម៉េចដើម្បីសង្គ្រោះជីវិតខ្លួនឯងពីចំនួនហើយទោះបីជាដំណាំដាំដុះមានការប៉ះពាល់ដោយសារតែអាកាសធាតុយ៉ាងណាក៏ដោយយើងត្រូវរកវិធីដើម្បីធ្វើម៉េចដាំដុះដំណាំណាដែលអាចស៊ាំទៅនឹងអាកាសធាត
ban chấp đảm bảo vệ thân ạ và những bạn cho phù chia sẻ phải pro cả sự thiệt những cử chỉ phải mũi chui chơi top từ những pan ca dự sát phải pro cả sự thiệt bỏ đi rồi tham ba cam chia để chơi chơi nam pipon ở bay hồ đào pipon ở phải bay này những hay những cử chỉ ca co sang smart pip cầm đặt đóm ở bay chui tọa đo thời ca nghe từ lưu visay phải pro là cả sự thiệt này chúng cứ dùng chập đam mà vậy là chăn am pipon đập năm pì này nâng và sân chia một lô xây chập bao đom năm bay và cả nội chấm này đắng anh chơi chỗ riêng nơi vậy đom đà ba ba cho phố xây vika prai pro cá chết nơi sạc lại bông năm pì bà bên mặt đô thị cái chuyện gì tìm mình tại cái sân phi ở viên khi nhóm ba chơi mồi nâng bẩn đất si sophat đại lộ bàn mà chập cá sạc xa pì Vietnam Asian Institute of technology ដែលឬហៅកាត់ថា AIT ដែលជាវិទ្យាស្ថានខាងបច្ចេកវិទ្យាប្រចាំតំបន់អាស៊ីស្ដីអំពីការប្រែប្រួលអាកាសធាតុបាទសាជាថ្មីម្ដងទៀតខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាលោកបណ្ឌិតបាទសូមអរគុណ